នាំមកជូនទស្សនាដោយបាទដឹកនេះទៅអង្គការបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានប៉ាគិតថានៅពេលដែលតំណែងបានមកដល់ហើយនោះប៉ាចង់ឲ្យកូនទៅត្រួតពិនិត្យតំណែងជាមុនសិនសំខាន់គឺត្រូវពិនិត្យទៅលើគុណភាពរបស់តំណែងហើយនៅពេលដែលយើង order តំណែងនីមួយនីមួយកូនត្រូវតែពិនិត្យឲ្យបានច្បាស់ពី LC code បាទប៉ាកូនយល់ហើយបើតាមពាក្យខ្មែរយើងតំណែងសំខាន់គឺគុណភាពណាប៉ាចុះមកណែប៉ាសេមកណែអូខេមកមកទៀតឡោមកតមកចុះមកមកសុតមកប៉ាសេមកណែអូខេមកមកទៀតណែយកទៅអូខេមកទៀតPassez-moi. Né. Ok. Moi. Moi, dis-le. Moi, tchoma. Moi. Moi, tchoma. Oh, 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 oh. Tchoma, bon. Hey, nè. Ai lì mai à, đi. Hả? À, tế bon, xâm thô. Chôm, à chê tà nà tế bon. À chê tà nà, ê. Nè, ôi. មកក្បៃគ្នាទៀតហើយឈប់សិនអ្នកប្រុសឈប់អាយឃើញទេអូយបលាខៅយើងអស់ហើយប្រដេះផ្ដាស់មែនអាក្ដីឈប់ងៀបឡើងឈប់ឆាប់លែងទៅលែងអូយហេតុអីក៏ចុះចិត្តទៅឈ្លោះគ្នាបែបហ្នឹងច្បាយគ្នាអញ្ចឹងគឺគេធ្វើឲ្យខ្ញុំដួលណាហើយពួកអញវាយគ្នាធ្វើអីអ្នកមីងយើងប្រាប់អញហើយថាកុំឲ្យអញវាយប្អូនមិនអញមិនចេះស្រឡាញ់ប្អូនសោះអញ្ចឹងនួនទៅយកអំពាត់ឲ្យខ្ញុំយើងប្រាប់ឯងប្រមាណដងហើយហាអាដុនថាកុំឲ្យវាយប្អូនអាដុនអាដុនមិនក៏ឯងមិនចេះស្រឡាញ់ប្អូនអញ្ចឹងហាអាដុនឈឺអាដុនប្រមាណចង់វាយខ្ញុំចង់សម្លាប់ខ្ញុំតាមចិត្តមកចុះព្រោះខ្ញុំគឺជាកូនអាឈាមខ្មៅដូចជាម៉ែតបជិះនោះអីវាយទៅវាយទៀតទៅឯងក៏ឯងក្បាលរឹងម្លេះហាមិនអូនឯងចង់ដល់លីងហ៎អូគឺបងទេសុស្ដីបងអបាទសុស្ដី